បាទបងប្អូននេះខ្ញុំមកយកខ្មុំផ្ទះនេះដែរប្រហែលជា10ម៉ែត្រពីផ្ទះខ្ញុំនឹងយក2ដងបងប្អូនខ្ញុំនឹងយក2ដងយកបានប្រហែលជាកន្លះខែឥឡូវវាមុំយកទៀតដែរយើងយកយកមេវាងប់ឯងបងប្អូនយើងគ្រាន់តែរូបផ្សែងផ្សែងតែផ្សែងណាឲ្យយើងផ្សែងភ្លើងទៅបាទយកផ្សែងភ្លើងបដិបមេអីយ៉ារញចូលមិនឈើវារត់បងប្អូនវិញយើងអត់ខ្សែញ៉ៃមកបាទគ្រប់ផ្លាត់ដែរអូនឹកខ្ចីខ្ចីមិនទេបងអរេគ្រប់កូនផ្លាត់សាច់ផ្លាត់ទៅក្នុងបាក់បាទខ្ចីមិនតែក្បាលទឹកពេញទេអាយមើលច្បាស់ទៅទុកសាច់ផ្លាត់មួយចូលក្នុងបាទបងប្អូនណាវាដែលសាងថ្ងៃនេះវាចូលពីអាទិត្យទេបងប្អូនចំថ្ងៃសិលផងតែក្បាលទឹកស្ទើរ
ស្ទើរបងប្អូនស្ទើរនេះ